ខ្ញុំបកណ្ណាខ្ញុំបាទកម្មសខាអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1នៃរដ្ឋសភាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនជនជាតិទីស្នេហាថ្ងៃ10ធ្នូឆ្នាំ2014នេះគឺជាទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី66ដែលប្រជាពលរដ្ឋក្នុងពិភពលោកទាំងមូលបានធ្វើពិធីប្រារព្ធយ៉ាងក៏ក្រឹកក្រែងនៅគ្រប់ទិសទីទាំងអស់ដោយហេតុថាទី1មនុស្សគ្រប់រូបត្រូវទទួលបានសេចក្តីថ្លៃថ្នូរដូចគ្នាមនុស្សខុសពីសត្វត្រង់មនុស្សមានសិទ្ធិជាមូលដ្ឋានហើយសិទ្ធិជាមូលដ្ឋានរបស់មនុស្សយ៉ាងហោចណាស់មាន5យ៉ាងទី1សិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានចំណីអាហារហូបចុកគ្រប់គ្រាន់សិទ្ធិទទួលបានផ្ទះសំបាញរស់នៅសមរម្យសិទ្ធិទទួលបានសេវាអប់រំសិទ្ធិទទួលបានសេវាសុខភាពក្រៅពីសិទ្ធិជាមូលដ្ឋាននេះមនុស្សត្រូវការយុត្តិធម៌យុត្តិធម៌គឺកាត់បន្ថយនៅអំពើហិង្សានៅការឈឺចាប់យុត្តិធម៌នាំមកនូវសន្តិភាពនូវស្ថិរភាពសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ប្រទេសកម្ពុជាយើងគឺមានកាតព្វកិច្ចច្រើនណាស់ក្នុងការគោរពការពារនិងលើកស្ទួយសិទ្ធិមនុស្សពីព្រោះកម្ពុជាយើងបានផ្ដល់ស្ថាប័នទទួលស្គាល់នៅកតិកាសញ្ញាអនុសញ្ញានឹងច្បាប់នានាស្ដីពីសិទ្ធិមនុស្សជាអន្តរជាតិដូច្នេះកម្ពុជាដើម្បីធានានៅកាតព្វកិច្ចនេះគឺត្រូវតែយកច្បាប់ជាតិនិងអន្តរជាតិជាមូលដ្ឋានយកយន្តការជាតិនិងយន្តការអន្តរជាតិជាមូលដ្ឋាននិងត្រូវមានការចូលរួមពីគ្រប់ភាគីទាំងអស់ដើម្បីអនុវត្តថ្មីថ្មីនេះនយោបាយនៅកម្ពុជាបានលើកឡើងពីពាក្យវប្បធម៌សន្តិនិកខ្ញុំសូមបញ្ជាក់ជូនជនរួមជាតិថាវប្បធម៌សន្តិនិកគ្នានេះគឺជាការកាត់បន្ថយនៅអំពើហិង្សាកាត់បន្ថយនៅការរំលោភសិទ្ធិមនុស្សក៏ប៉ុន្តែបើភាគីអ្នកខ្លាំងអ្នកមានអំណាចនៅតែគំរាមកំហែងនៅតែប្រើអំពើហិង្សានៅតែប្រើប្រព័ន្ធតុលាការជាឧបករណ៍ដើម្បីគៀបសង្កត់អ្នកទុនខ្សោយនោះមិនមែនជាវប្បធម៌សន្តិនិកពិតនោះទេយើងខ្ញុំសូមបួងសួងថ្ងៃ10ធ្នូនេះសូមឲ្យភាគីខ្មែរទាំងអស់គោរពនូវគោលការណ៍សិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យសន្តិនិកពិតគឺដើម្បីផលប្រយោជន៍ទាំងអស់គ្នាគឺការអត់ឱនគ្នាទៅវិញទៅមកដើម្បីសេចក្តីសុខសន្តិភាពទាំងអស់គ្នាសូមអរព្រគុណសូមអរគុណ